អនុញ្ញាតគោរពនឹងជម្រាបសួរអលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីដួងសូរីដាស្លៀកពាក់បែបនេះច្រឡំប្រនាងអ៊ូមៃនាងតួឯកក្នុងរឿងចិនបុរាណមហាជនមួយចំនួនធំពិតជាបានស្គាល់ច្បាស់ជាក់ជាពុំខានពិធីការនេះដ៏ស្រស់ស្អាតនិងឆ្លៀសវៃម្នាក់គឺដួងសូរីដាដួងសូរីដាតែងតែលេចមុខជាញឹកញាប់នៅក្នុងកម្មវិធីធំធំមិនដែលដាច់សោះឡើយក្រៅពីអាជីពមួយនេះដួងសូរីដាក៏មានមុខរបរផ្សេងៗទៀតផងដែរដោយទទួលបានការគាំទ្រខ្លាំងពីសំណាក់មហាជនទូទៅជាហូរហែចំណែកកាលពីម្សិលមិញនេះនាថ្ងៃទី24ខែមករាឆ្នាំ2019ពិធីការនីរូបនេះបានធ្វើឲ្យអ្នកប្រើប្រាស់ Facebook ជាច្រើនមានការចាប់អារម្មណ៍ជាខ្លាំងមួយក្នុងខណៈពេលដែលរូបគាត់ស្លៀកសម្លៀកបំពាក់ចិនបុរាណហើយគាត់បានបញ្ជាក់សារខ្លីមួយថាតេជរឡំប្រនាងអ៊ូមៃនាង The Empress of China Chinese Queen Traditional Custom ក្រោយពីបានឃើញបែបនេះហើយបានធ្វើឲ្យអ្នកគាំទ្រជាច្រើនធ្វើការចែករំលែកនៅរូបស្អាតស្អាតទាំងនេះជាច្រើនផងដែរចាគឺថាដួងសូរីដាពេលដែលគាត់ស្លៀកពាក់នៅសម្លៀកបំពាក់បែបបុរាណចិននេះគឺពិតជាស្រស់ស្អាតនិងប្លែកខ្លាំងមែនទែនប្រៀបដូចជាតារាចិនដែលសម្ដែងនៅក្នុងរឿងបុរាណអញ្ចឹងក្រោយពីបានឃើញរូបអស់ទាំងនេះបានធ្វើឲ្យបងប្អូនយើងជាច្រើនលេងនៅក្នុងបណ្ដាញសង្គម Facebook ធ្វើការសេតតគ្នាជាច្រើនពីព្រោះថាពិតជាស្រស់ស្អាតគួរឲ្យគយគន់តែម្ដងបងស្រីដួងសូរីដាគាត់មិនត្រឹមតែមានរូបសម្រស់ស្រស់សុភាតែប៉ុណ្ណោះទេគាត់គឺជាពិធីការនីដ៏ឆ្នើមមួយរូបក៏ដូចជា Business Woman មួយរូបដែលគាត់មានមុខចំនួនជាច្រើននៅក្នុងដៃចា៎ហើយតាក់ទងនឹងព័ត៌មានសិល្បៈកំសាន្តនេះក៏សូមចប់តែប៉ុណ្ណេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា